អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកូនស្រីចេកាមានអាយុ២៣ថ្ងៃសោះប៉ុន្តែមកគួរឲ្យខ្នាញ់ខ្លាំងណាស់កាលពីព្រឹកថ្ងៃទី៥ខែកក្កដាឆ្នាំ២០២០ទើបតែកន្លងផុតប៉ុន្មានថ្ងៃនេះចេកាបានសម្រាលកូនដោយជោគជ័យហើយ កូនស្រីចេកាមានមុខមាត់គួរឲ្យស្រឡាញ់ណាស់ថែមទាំងមានឈ្មោះដល់២រូបទៀតគឺនុនចាន់ម៉ូនីតាមានទម្ងន់ដល់ទៅ៣.៥គីឡូក្រាមឯណោះក្រោយទទួលបានកូនស្រីម្នាក់នេះចេកានឹងស្វាមីតែងតែបង្ហាញអារម្មណ៍កក់ក្តៅនិងសប្បាយរីករាយខុសពីសពដងមើលទៅអ្នកទាំងពីរពិតជាពេញចិត្តខ្លាំងណាស់នៅសមាជិកថ្មីដ៏គួរឲ្យស្រឡាញ់ម្នាក់នេះ ជាស្ដែងកត្រឹមថ្ងៃទី៥ខែកក្កដាមកដល់ថ្ងៃទី២៨ខែកក្កដា២០២០នេះកូនស្រីចេកាមានអាយុ២៣ថ្ងៃហើយមុខមាត់របស់គេកាន់តែគួរឲ្យខ្នាញ់ពីមួយថ្ងៃទៅមួយថ្ងៃទម្រង់មុខវិញកាត់ទៅម៉ាក់ម៉ាក់ច្រើនជាងប៉ាប៉ាចានេះគឺជាមុខមាត់កូនស្រីរបស់អ្នកនាងម៉ូលីកា យើងឃើញថាមានវ័យមិនទាន់មួយខែផងប៉ុន្តែកាន់តែគួរឲ្យខ្នាញ់ទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់មហាជនចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា